សុនីយជនជាទីមេត្រីក្រមហ៊ុនខ្មែរ Berriches បានបំបែកនៅគណៈត្រាថ្មីដោយខ្លាយទីជាក្រុមហ៊ុនរបស់ប្រទេសកម្ពុជាដំបូងគេដែលបាននាំយកនូវផលិតផលស្រាបៀរក៏ដូចជាថេសជ្ជៈរបស់កម្ពុជាចូលទៅក្នុងទីផ្សារនៅប្រទេសសិង្ហបុរីនាក្រោយពេលដែលក្រមហ៊ុនខ្មែរ Berriches បានវាលុកនៅក្នុងទីផ្សារក្នុងប្រទេសកម្ពុជាអរិយពរជាមួយទស្សនិកជនឡងមនេះ ក <pyatled> <Mechanics> ្រមហ៊ុនខ្មែរ Beverages បំបីកំណត់តារានំចេញថ្មីនំផលិតផលស្រាបៀរកម្ពុជានិងពេទ្យជលទីផ្សារប្រទេសសង្ហបុរីកាលពីថ្ងៃទី24ខែមករាឆ្នាំ2024អ្នកឧកញ៉ាលៀងមេងសហស្ថាបនិកនិងប្រធានក្រុមអគ្គនាយកក្រុមហ៊ុនជីបម៉ងបានចុះហត្ថលេខាលឺអនុស្សរណៈនៃការយោគយល់គ្នាចាប់ផ្ដើមភាពជាដៃគូពាណិជ្ជកម្មឆ្លងប្រទេសរវាងក្រុមហ៊ុនខ្មែរ Beverages និងក្រុមហ៊ុន DC Logistic and Trading ដោយស្នាក់ការកណ្ដាលក្រុមហ៊ុនជីបម៉ងកម្មវិធីចុះហត្ថលេខា កានលើអនុសរណៈយោគយល់នេះមានការចូលរួមពីលោកស្រី Novendy លេខាទី1តំណាងឯកអគ្គរដ្ឋទូតនៃស្ថានទូតសិង្ហបុរីប្រចាំរាជធានីភ្នំពេញនិងលោកអាសុកឆាដារីនាយកគ្រប់គ្រងនៃក្រុមហ៊ុន DC Logistic and Trading ថ្លែងក្នុងកម្មវិធីអ្នកឧកញ៉ាលៀងម៉េងមានប្រសាសន៍ថានេះជាការបើកក្នុងពតថ្មីមួយទៀតសម្រាប់ក្រុមហ៊ុនខ្មែរ Beverages ដែលវិនិយោគដោយសហក្រិនខ្មែរតែមានសមត្ថភាពនិងគុណភាពផលិតផលស្រាបៀរនិងឱសថរបស់ខ្មែរទៅកាន់ទីផ្សារអន្តរជាតិបានកាន់ តែទូលំទូលាយនៅក្នុងដំបាននិងពិភពលោកក្រោយការចុះអនុសារណៈយោគយល់នេះក្រុមហ៊ុនផលិតផលស្រាបៀរនិងឱសថទាំងអស់រួមចាក់ផ្នែក Beverages និងត្រូវក្រុមហ៊ុន DC Logistic and Trading នំចាញ់ទៅដាក់លក់បន្តនៅលើកេះហតតពួរ TP Top C ដែលជាវេទិកាទាំងនឹងលក់ទំនាញឱសថតាមប្រព័ន្ធ electronic ដ៏ពេញនិយមបំផុតមួយនៅក្នុងប្រទេសសង្ហបុរីលោកអាសុកឆាដារីនាយកគ្រប់គ្រងនៃក្រុមហ៊ុន DC Logistic and Trading បានបញ្ជាក់ថាក្រុមហ៊ុនលោក បច្ចុប្បន្នទំនុកចាត់ខ្ពស់នឹងជាជាលក្ខណៈភាពស្តង់ដាររបស់ផលិតផលក្រុមហ៊ុនខ្មែរ Beverage 100%ដោយសារតែមុននឹងឈានដល់ការចុះ MOU នេះអ្នកជំនាញប្រចាំក្រុមហ៊ុនលោកក៏បានចុះផ្ទាល់សិក្សា២ចរវៈផលិតកម្មនិងតាមដានយ៉ាងច្បាស់លាស់បំផុតទៅសម្រាប់ចិត្តមនអរញ្ញរាក្នុងការនាំយកផលិតផលស្រាបៀរនិងឱសថរបស់ក្រុមហ៊ុន Beverage ចូលទៅទីផ្សារប្រទេសសង្ហបុរីកិច្ចសហការនេះមិនត្រឹមតែបង្ហាញពីសក្តានុពលរបស់ក្រុមហ៊ុនខ្មែរ Beverage ប៉ុណ្ណោះទេប៉ុន្តែគឺ ក្រុមពងតកថាក្រុមហ៊ុនទាំងពីរនឹងក្លាយជាដៃគូយុទ្ធសាសយូអង្វិញនិងមានសក្តានុពលបំផុតក្នុងការចែកចាយម៉ាកយីហោផលិតផលខ្មែរទៅកាន់ទីផ្សារពិភពលោកកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា